ហើយខ្ញុំសុំមួយទៀតអេដាមខ្ញុំសុំបកុលភារកិច្ចបន្តិចអេដាមអគ្គនាយសវឿននៅទីនេះសុំធ្វើការជាមួយនឹងគ្រប់បណ្ដាស្ថាប័ននៅខេត្តជាប់ព្រំដែនដែលពាក់ព័ន្ធទៅលើការគ្រប់គ្រងច្រកចេញចូលខ្ញុំស្ដាប់ឮពីប្រជាពលរដ្ឋពលករយើងរឿងអាតម្លៃក្រៅផ្លូវការនឹងច្រើនណាស់ដែលគាត់ឆ្លងកាត់ទៅប្រជុំហោវិធីហោដំណោះស្រាយនឹងដើម្បីកុំឲ្យលំបាកដល់បងប្អូនក្នុងការឆ្លងកាត់បាទសូមជួយធ្វើទៅគួយជួយនៅប៉ានយករងត្រីមួយដើម្បីសម្របសម្រួលនៅក្នុងជាមួយមហាផ្ទៃការពាជាតិជាមួយការកយជាមួយស្អីដែលពាក់ព័ន្ធជាមួយខេត្តជាប់ព្រំដែនដើម្បីយើងរកដោះស្រាយណាមួយជួយសម្រួលការឆ្លងកាត់របស់ពលកររបស់យើងកុំឲ្យគាត់ប្រឈមនឹងការគេហៅថាខ្ញុំមិនចង់ប្រើពាក្យទេតែថាការលំបាកនិយាយពាក្យខ្លីគឺថាអារឿងតម្លៃនៅវាលំបាកពេកនៅក្នុងការធ្វើការបងប្អូនអាជ្ញាធរកងកម្លាំងប្រដាប់អាវុធយើងខំប្រឹងធ្វើដែរបងប្អូនមកកូវីដតាក់ទងគេថាខ្ញុំមិនថាបងប្អូនអត់មានគុណសម្បត្តិទេបងប្អូនខំធ្វើការដើម្បីធានានៅប្រកបដោយភាពតំណាក់តំណងបាទគ្រប់អាជ្ញាធរស្ថាប័នពាក់ព័ន្ធទាំងខេត្តទាំងប៉ូលីសទាំងអាវុធហត្ថទាំងកងទ័ពទាំងអាជ្ញាធរខេត្តយើងបានធ្វើការទាំងកុយទាំងប៉ូលីសទាំងអីផ្សេងផ្សេងដែលពាក់ព័ន្ធយើងធ្វើការច្រើនណាស់ដើម្បីសម្រួលនៅគ្រប់គ្រងតែនៅការងារសេសសល់មួយចំនួនជាពិសេសរឿងពាក់ព័ន្ធនឹងការតម្លៃប្រជាពលរដ្ឋឆ្លងកាត់ទាំងសុំទូម៉េចហោដំណោះស្រាយមួយឲ្យមានចេរភាពតែម្ដងកំដោះស្រាយតែខ្ញុំស្រែកម្ដងឲ្យចប់ឬមួយក៏អីហោដំណោះស្រាយដើម្បីជួយប្រជាពលរដ្ឋយើងពលករយើងដែលត្រូវធ្វើការបាទជួយអានឹងសម្រាប់ពលករយើងទៅថៃនេះរឿងការគេពលក